ជាអតីតជនរបស់គីមស្រុនព្រីមៀមអូតូទាំងអស់គ្នាហ្នឹងហើយថ្ងៃនេះណាផ្លៃភ្នែកបន្តិចហើយដោយសារតានាងខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីត្រកូលបេនលីដែលមានជាច្រើនពណ៌សម្រាប់អ្នកទាំងអស់គ្នាជ្រើសរើសតោះចង់ដឹងឯងថាមានពណ៌អីគេខ្លះយើងទៅមើលជាមួយនឹងខ្ញុំទាំងអស់គ្នានេះគឺជាពណ៌ដំបងដែលនាងខ្ញុំចង់បង្ហាញវាគឺជាបេនលីជីធី ហើយវាគឺជាបេនលីជីធី3ឆ្នាំ2013ឥឡូវយើងទៅមើលខាងក្នុងម្ដងទៀត
chia Bentley Playing Sports rí chnam 2015 đôi khnia đai. Này một trường đi vẫn cứ chia Bentley Musen series năm Pipon đặc buôn đại viên miền Po Perfect. Bentley Bentayga, đại tập năng lực rút kinh thông minh ở khung Bentley.